តម្លៃ55ដុល្លារអូនតំងមុនបានមុនណាតម្លាក់លេខអូនតម្លាក់លេខអូនធំប៉េត្រូលនេះ55ដុល្លារណាអាទូចវាមានឈុតទូចអូនវាមានឈុតទូចឈុតទូចនេះគឺ35ដុល្លារអាធំ55អាក្រម35អាទូចនេះ35ណាមើលច្បាស់អូនមើលច្បាស់លេខកូដរបស់វាគឺ2485មកណា channel របស់អាលម៉ងណា channel របស់អាលម៉ងអូនសម្លាញ់អូនសែម្នាក់មួយពើប្រឡងអូនសែឡើងញូអឺបើអូនយកអូនយកបកីមួយអូនយកបកីមួយតម្លៃ55នេះថែមកថង35នេះពីលើមួយទៀតណានិយាយទៅអូនបានដប់អូនបានដប់ណាអូនបានបកីមួយហើយបានថង petrol free ដែលអត់គិតថ្លៃតែម្ដងអញ្ចឹងយីងទិញមួយគឺប្រម៉ូសិនមួយតែម្ដងណាគឺយើងរំភើបហ្នឹងគឺប្រម៉ូសិនចាប់ឆោតថែមថែមចុយម៉ាយហើយថែមណាថែមបើអូនយកទៅឈុតនេះគឺ55ថែមអាធំលើមួយទៀតដល់កហ្មងនេះអូនណាឈុតនេះឈុតនេះគឺឈុត85ដុល្លារអឺឆវ៉តឆវ៉តហាយសុស្ដីអូនសុស្ដីពេលប្រឡងអូនសុស្ដីត្រូវចាហៅបងហៅអូនមើលឃើញថតពេលអូនទិញអាឈុតនេះ35ថែមធំបន្ថយនេះមួយទៀតអញ្ចឹងយើងចំណេញហ្មងយើងចំណេញទាំងបកីទាំងធំណាអូនណាខ្ញុំយកមួយតម្លាក់លេខអូនតម្លាក់លេខអូនតម្លាក់លេខតម្លាក់លេខអូនហើយក្អីនេះក្អីនេះ85ដុល្លារ85ថែមកថននេះពីលើមួយទៀតអូយយ៉ាប់ម៉ែថែមកថននេះពីលើមួយទៀតបងប្អូនណាក្អីមួយថែមកថនមួយទៀតអញ្ចឹងសរុបមក85ដុល្លារថែមមកថនតម្លៃ65ដុល្លារមួយទៀតណាគឺយើងស្រួលគឺទិញមួយថែមមួយហ្មងណាអញ្ចឹងអាវ៉ាន់នេះមានស្តុកស្រាប់ហ្មងគឺបងប្អូនស្រួលហ្មងអូមចុយម៉ាយលំខ្ទេចអមារជួយអញនេះគឺយើងកំងនេះហ្នឹងគឺរំភើបតែម្ដងបងប្អូនណាសែម្នាក់មួយទិញឈប់នេះហ្នឹងទិញបកីមួយបកីដែលមានតម្លៃ35នេះតម្លាក់ថែមថង petrol 35ដុល្លារមួយទៀតណាទេហ៎ទិញអាហ្នឹងមួយថែបដងឲ្យមួយទៀតអូអូនតម្លាក់លេខណាអូអូខេតម្លាក់លេខបានមួយអូនណាតម្លាក់លេខឥឡូវភ្លេចថែវិញដងឲ្យមួយទៀតដងនេះថែមួយទៀតបងប្អូនទាំងអស់អ្នកដែលធ្វើការគឺតែពិបាកយួរជាមួយនឹងថងគឺថងយ៉ាងមានហើយអញ្ចឹងទិញថងនេះតម្លៃ85ដុល្លារថែមកៅអីនេះមួយទៀតពីលើក៏បានដែរណាអូតម្លាក់លេខគ្រប់គ្នាហ្មងបងប្អូនណាតម្លាក់លេខជើងគ្នាមែនទិញមួយគឺថែមមួយគឺយើងសម្លាញ់អានឹងថែមថែមឡើងនេះហ្មងថង petrol មួយ85ដុល្លារថែមកថនមួយ85ពីលើហ្នឹងហ្មងឃើញទេឃើញទេនេះឈុតធំបងប្អូនណាបើបងប្អូនទិញឈុតធំគឺថែមតែម្ដងថែមសុបសុបសែចូលគ្រប់ម្នាក់មួយម្នាក់មួយអូនទិញថង petrol មួយថែមកថននេះពីលើមួយទៀតគឺយើងនិយាយទៅគឺយើងចំណេញហ្មងចំណេញទាំងអស់គឺយើងទិញក្នុងការប្រម៉ូសិនគឺដឹងតែចំណេញអូនតាមមើលឲ្យទិញប្រម៉ូសិនហ្នឹងចំណេញហ្មងតែតែមានអ្នកលក់ណាចំណេញពេលប្រម៉ូសិនហ្នឹងទេអូនចាំមើលច្បាស់អូននិយាយមែនឈុតបកីអូនឈុតបកីអូនធ្លាប់បានបកីឥឡូវសារហ្នឹងអូនបានដល់ធុងទៅឃើញទេអូនទិញបកីមួយថែមធុងទូចនេះមួយអញ្ចឹងស្របសេចក្តីមកបានថាអូនចំណេញអូនចំណេញលើគោកអូនទិញយកទៅលក់ចំណេញលើគោកណាចំណេញលើគោកបងមែនលក់យកតលុយទេគេមែនតម្លាក់លេខមកអូនអូនតម្លាក់បាន2ខ្សែអូនតម្លាក់លេខបាន2ខ្សែអញ្ចឹងបងអានឹងគឺប្រម៉ូសិន14ឈុតទេ4ឈុតឈុតទី1ដែរបងនិយាយមុនអញ្ចឹងឈុតទី1អូនទិញបកីចង់បានមួកអ្នកឡានទេមួកហ្នឹងគឺ155ដុល្លារអ៊ីតាលី